បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំមានវីដេអូខ្លីមួយចែករំលែកពាក់ព័ន្ធទៅនឹងចំណេះដឹងអំពីភាសាខ្មែរនៅក្នុងថ្ងៃនេះគឺខ្ញុំសូមលើកយកនៅពាក្យពីរម៉ាត់ដែលបងប្អូនយើងនៅក្នុងបណ្ដាញសង្គមគឺគាត់តែងតែមានការប្រើប្រាស់ដោយភ័ន្តច្រឡំជាច្រើនបាទពាក្យទាំងពីរនោះគឺពាក្យអស់បាទយើងអានជាសំឡេងយើងលើតែមួយទេប៉ុន្តែជាសំណេរយើងសរសេរបានពីរដែលឃើញមានសរសេរម្ដងចេះម្ដងចោះណាបាទអ្នកខ្លះគាត់សរសេរតោះហ្នឹងដោយព្យញ្ជនៈតសហើយនឹងបន្តហ្នឹងគឺគាត់អានថាតោះដូចគ្នាដោយឡែកបងប្អូនមួយចំនួនគឺគាត់សរសេរតោះគឺគាត់សរសេរតដាក់ស្អស់យកតែម្ដងអញ្ចឹងបណ្ដាពាក្យទាំងពីរហ្នឹងនៅក្នុងការសរសេរសំណេរដែលមានប្រើប្រាស់ដែលថាជាសំណេរត្រឹមត្រូវទៅតាមវចនានុក្រមដែលលោកបានអនុម័តយកជាផ្លូវការនៅក្នុងការប្រើប្រាស់នោះសំណេរតោះដែលសរសេរតោសបន្តគឺជាសំណេរដែលត្រឹមត្រូវបាទហើយពាក់ព័ន្ធទៅនឹងន័យរបស់ពាក្យតោះនេះជាទូទៅគឺយើងប្រើជាពទានស័ព្ទតែនៅក្នុងការបន្លឺឡើងដើម្បីជាលក្ខណៈដូចថាបពូលឬក៏ណែនាំដោយសារតែឃើញមានបងប្អូនមួយចំនួនគាត់បានចូលខមមិននៅក្នុងការបង្ហោះពាក់ព័ន្ធទៅនឹងសំណេរពាក្យនៅក្នុងផេកណាបងប្អូនខ្លះគាត់ឆ្ងល់អំពីពាក្យតោះណាដែលគាត់លើកឡើងថាពាក្យហ្នឹងជួនកាលអត់ឃើញមាននៅក្នុងវចនានុក្រមខ្មែរដែលបោះពុម្ពឆ្នាំ1967-68ហ្នឹងទេហើយហេតុអីក៏ការបង្ខោះហ្នឹងមានសរសេរថាពាក្យតោះដែលសរសេរតសបន្តហ្នឹងជាសំណេរដែលត្រឹមត្រូវហើយតោះដែលមានសំណេរថាតសអស់ហ្នឹងជាសំណេរដែលខុសទៅវិញចំពោះបញ្ហានេះគឺខ្ញុំសូមធ្វើការបំភ្លឺក៏ដូចជាអធិប្បាយបន្ថែមសេចក្តីខ្លះខ្លះនៅក្នុងបញ្ហាសំណេរទាំងពីរបែបដែលយើងឃើញមានការប្រើប្រាស់នៅក្នុងបណ្ដាញសង្គមដោយច្រើនចំពោះសំណេរតោះដែលយើងសរសេរតសហើយបន្តដែលយើងអានថាតោះនោះពាក់ព័ន្ធនឹងសំណេរមួយនេះវចនានុក្រមដែលបានបោះពុម្ពនៅក្នុងឆ្នាំ1967លោកមិនបានចោះទេលោកមិនឃើញមានឲ្យប្រើទេប៉ុន្តែដោយឡែកនៅក្នុងវចនានុក្រមថ្មីដែលបានបោះពុម្ពខាងក្រោយមកនេះយើងឃើញថាលោកមានប្រើសំណេរតោះហ្នឹងនៅក្នុងវចនានុក្រមថ្មីហ្នឹងហើយអញ្ចឹងចំពោះសំណេរតោះបាទខ្ញុំសូមនិយាយម្ដងមួយណាចំពោះសំណេរតោះដែលសរសេរតសបន្តនេះតាមកពុតទៅបើយើងគិតអំពីថ្នាក់ពាក្យរបស់វាគឺវាជាឧទានស័ព្ទបាទឧទានស័ព្ទហ្នឹងមានន័យថាគឺជាពាក្យមួយប្រភេទដែលយើងប្រើសម្រាប់ក្នុងការបន្លឺក្នុងការឧទានឡើងទៅតាមអារម្មណ៍របស់យើងរបស់អ្នកផ្សេងអីដែលគាត់ចង់បង្ហាញពីអារម្មណ៍ណាមួយឧទាហរណ៍ថាគាត់លើកឡើងអំពីពាក្យថាតោះបាទយើងទៅញ៉ាំមីហិលតោះយើងទៅហូបកាហ្វេទៅផឹកកាហ្វេជាដើមអញ្ចឹងពាក្យតោះដែលបន្លឺឡើងនៅខាងដើមជាងហ្នឹងខាងដើមនៃឃ្លាលបាសហ្នឹងគឺជាសំណេរដែលសរសេរតសនឹងបន្តដែលជាសំណេរដែលត្រឹមត្រូវបាទដែលប្រើនៅក្នុងន័យ
ជាឧទានសត្វបាទហ្នឹងចំណុចទី1មួយទៀតពាក់ព័ន្ធទៅនឹងសំណេរតោះដែលឃើញបងប្អូននៅក្នុងបណ្ដាញគាត់សរសេរតដាក់ស្អស់នោះនៅក្នុងវចនានុក្រមចាស់គឺលោកមិនមានឃើញបង្គាប់ឲ្យប្រើទេសរសេរតោះសរសេរតែឯងអញ្ចឹងណាប៉ុន្តែលោកមានឃើញបង្ហាញជាសំណេរតោះតោះដែលមានសញ្ញាឧទាននៅពីក្រោយអាហ្នឹងឃើញមានបាទឃើញមានអញ្ចឹងរវាងតោះហើយនឹងតោះតោះគឺខុសគ្នាបាទកុំច្រឡំណាកុំច្រឡំឃើញថាសំណេរតោះហើយមានសញ្ញាលេខតូងយើងយកតោះតោះនឹងយកមកប្រើនៅក្នុងន័យថាតោះទៅទេអាហ្នឹងអត់ត្រូវទេពីព្រោះពាក្យថាតោះតោះដែលឃើញបញ្ជាក់នៅក្នុងវចនានុក្រមដែលលោកលើកឡើងថាជាពាក្យមួយប្រភេទដែលសម្ដែងអំពីន័យថាសំសំសំរាមសំរាមអីអញ្ចឹងអានឹងយើងយកមកប្រើនៅក្នុងន័យថាតោះតនេះតោះតនោះក៏វាអត់ត្រូវដែរបាទអញ្ចឹងកុំឲ្យមានការភ័ន្តច្រឡំចំពោះសំណេរតោះតោះហើយនឹងសំណេរតោះហ្នឹងមួយរឿងទៀតអញ្ចឹងណាហើយរវាងសំណេរតោះតោះហើយនឹងសំណេរតោះដែលសរសេរតនសោះបន្តហ្នឹងក៏ជាសំណេរពីរផ្សេងគ្នាដែរបាទអញ្ចឹងខ្ញុំសូមបំភ្លឺលើកខ្លឹមសារបញ្ជាក់ពាក់ព័ន្ធនឹងរូបភាពរបស់សំណេរហើយនឹងខ្លឹមសាររបស់សំណេរពាក្យហ្នឹងមានប្រមាណខ្លីប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់ហើយទៅសេឲ្យបានត្រឹមត្រូវចំពោះអក្សរវិរុទ្ធដែលមានប្រើប្រាស់នៅក្នុងវចនានុក្រមដែលលោកបានកំណត់សន្មតឲ្យយើងប្រើអញ្ចឹងចាប់ពីថ្ងៃនេះទៅគួរសរសេរសំណេរតោះដែលផ្ដើមឡើងដោយតសបន្តនៅក្នុងន័យជាឧទានស័ព្ទបាទនៅក្នុងន័យថាតោះយើងទៅហូបបាយតោះយើងទៅដើរលេងអញ្ចឹងគួរទៅសេះបែបហ្នឹងជាសំណេរដែលត្រឹមត្រូវបាទអរគុណណាសម្រាប់ការចែករំលែកវីដេអូមួយនេះសង្ឃឹមថាបងប្អូនយល់ហើយបើមានបញ្ហាបងប្អូនសូមធ្វើការសាកសួរតាមរយៈខមមិនឬក៏តាមរយៈផេកបន្ថែមខ្ញុំបាទនឹងចែករំលែកតាមការគួរចំពោះបងប្អូនត្រឡប់ទៅវិញបាទអញ្ចឹងខ្ញុំសូមខែបខ្លីប៉ុណ្ណឹងណាសូមអរគុណហើយសូមជម្រាបលា